ឥឡូវងាកមកច្រករវាងអូបីជាន់លួចបើកឡើងវិញបាទដោយមន្ត្រីយោធាបើកដៃបាទអញ្ចឹងមកន័យថាច្រកដែលសម្ដេចសម្ដេចលោកអមសខេងបានបញ្ជាឲ្យបិទនោះត្រូវបានបកមកវិញបើកមកវិញហើយដល់ច្រករវាងទាំងនោះដូចជាមិនល្អទេបាទព្រោះសូម្បីតែច្រករបស់អន្តរជាតិម៉េះនៅកិច្ចរបស់អាក្រក់ចូលមកបានចូលតម្រាំច្រករវាងទៀតកាន់តែ easy មកងាយស្រួលបាទកាន់តែស្រួលហើយ easy ចេះអង់គ្លេសទៀតរៀនតិចតិចកូនពូកូនកូនទៅរៀនដែរបាទតាមសេចក្តីរាយការណ៍ពីវិជាបរដ្ឋរស់នៅតាមតំបន់ព្រំដែនខ្មែរថៃបាទក្នុងឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបានឲ្យដឹងថាច្រករបៀងអូបៃជាន់ដែលរដ្ឋាភិបាលដែលរដ្ឋបាលសាលាខេត្តបាទប្រភពពីមន្ត្រីអាជ្ញាធរនិងសមាគមមូលដ្ឋានឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបានឲ្យដឹងកាលដែលច្រករបៀងអូបៃជាន់អាចដំណើរការបានយ៉ាងរលូននោះគឺដោយការខុបខិតបាទបានដៃពីសំណាក់មន្ត្រីអាជ្ញាធរនិងសមាគមក្នុងខេត្តបន្ទាយមានជ័យផងដែរជាក់ស្ដែងលោកសួនបវរអភិបាលខេត្តបន្ទាយមានជ័យនិងលោកឧត្តមសេនីយ៍ទូអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានរសារភាពស្ងៀមស្ងាត់ក្នុងគណៈដែលច្រករបៀងអូបៃជាន់ត្រូវក្រុមមន្ត្រីយោធាយុទ្ធភូមិភាគ5បាទកំពុងបើកដំណើរការឡើងវិញយ៉ាងកក់ក្លឿនមកពីនៅលើបានយ៉ាងកក់ក្លឿនប្រឆាំងនឹងបទបញ្ជារបស់សម្ដេចលោកហើមសខេងបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទប្រភពបានលើកឡើងថាច្រកនេះដោយសារតែប្រភពចំណូលខុសច្បាប់បានពីការរត់ពន្ធតំណែងគ្រប់ប្រភេទជាពិសេសគ្រឿងឧបភោគបរិភោគបាទហើយមិនតែប៉ុណ្្នឹងទេមានតាំងពីឡានកិច្ចពុនឡានកិច្ចពុនបាទប្រភេទចកោតស្ដាំចកោតឆ្វេងនេះចូលមកទៀតរហូតដល់មន្ត្រីមួយចំនួនកន្លងមកនោះឆ្លោះគ្នាគាត់នោះឯងបាទរឿងអូស៊ីចេញឡានចូលឡានមន្ត្រីកយពុននោះដល់ពេលអ្នកនាំចូលមកទៅហ៊ានវាអត់ព្រមឲ្យអត់ព្រមឲ្យលុយឲ្យព្រមឲ្យលុយចាប់ដល់ចាប់អនុខំដាច់តងតាំងត្រឡប់គ្នាទៅវិញទៅមកអាមួយទៅហ៊ានមួយមន្ត្រីកយអាងអីអាងច្បាប់មួយអាងអីអាងភ្លើងហើយតែឆ្លោះគ្នារហូតដល់ឥឡូវនោះមិនតាន់បាត់ឆ្លោះទេបាទព្រោះអ្នកទាំងពីរនោះគឺនៅតែគោលដៅដដែលប៉ុន្តែមន្ត្រីថ្នាក់ខេត្តហាក់បីដូចជានៅធ្វើមិនដឹងមិនឮបាទបច្ចៈសេបបាទបច្ចៈសេបហ្មងបាទសូមបញ្ជាក់ថាដោយសារមានការកំណែតម្រង់បាទរបស់សម្ដេចកលាហុំសខេញឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីសុខាភិបាលកាលពីដើមខែមេសាឆ្នាំ2018កន្លងមកនេះបាទមួយខែមុននេះរដ្ឋបាលសាលាខេត្តទីមានជ័យលោកសួនបបអបាខេតបានចេញលិខិតជាផ្លូវការឲ្យបិទច្រករបៀងអូ3ជាន់ក្នុងស្រុកអូជ្រៅដោយថាច្រកអូ3ជាន់របៀងអូ3ជាន់ជាច្រករបៀងខុសច្បាប់ហើយមានការខុបខិតជាមួយឈ្មោះនាំចូលតំណែងកិច្ចពុនដូចជាមានសត្វពាហនៈមានមន់មានទាមានគោក្របីប្រប៉ែសេះឡានចូលពីប្រទេសថៃមកកម្ពុជាបាទដោយខុសច្បាប់តែទៅនឹងការបើកច្រករបៀងខុសច្បាប់អូ3ជាន់ដំណើរការឡើងវិញនេះអ្នកសារព័ត៌មានតំណងទៅលោកអនុសេនីយ៍ឯកមានសាលួនជាមន្ត្រីយោធាយុទ្ធភូមិភាគទី5ប្រចាំការច្រករបៀងអូ3ជាន់តែមិនអាចតំណងបានជំវិញការបើកច្រករបៀងអូ3ជាន់នេះទេដោយរដ្ឋបាលនិយាយបើមិនអាចទទួលបានព័ត៌មានទេដោយពាក់ព័ន្ធនឹងបញ្ហារដ្ឋបាលខេត្តបាត់នោះបាទនៅតាមតំបន់ព្រំដែនកម្ពុជាថៃក្នុងស្រុកស្វាយជេជនោះវិញក៏បានរាយការណ៍ដែរថាបច្ចុប្បន្នច្រករបៀងចំការកោនិងច្រករបៀងភ្នំឆាត់ស្រុកស្វាយជេជនៅតែដំណើរការដូចមុនដដែលហើយមិនឃើញអភិបាលខេត្តបន្ទាយមានជ័យនិងស្នងការនគរបាលខេត្តបន្ទាយមានជ័យចាត់ធានការទប់ស្កាត់នៅឡើយទេប្រជាពលរដ្ឋរស់នៅតាមតំបន់ព្រំដែនខ្មែរថៃក្នុងស្រុកថ្មពួកបានឲ្យដឹងថាបច្ចុប្បន្នច្រករបៀងធ្នង់និងច្រករបៀងប្រាសាទស្បែងស្រុកថ្មពួកមានឈ្មោះនាំតំណែងកិច្ចពន្ធចូលយ៉ាងពេញបន្ទុកហើយគ្មានមន្ត្រីអាជ្ញាធរឬសមាជិកពាក់ព័ន្ធណាត្រួតពិនិត្យនិងចាត់ធានការទប់ស្កាត់ឡើយបាទព្រោះថាបើមិនទប់ស្កាត់ទេវាលំហូរចូលរបស់គេហៅថារបស់ខុសច្បាប់ដូចជាស្ថានភាពគីមីផ្សំអីផ្សេងផ្សេងបាទកិច្ចពន្ធហ្នឹងគឺដូចជាកិច្ចពន្ធរបស់គេហៅថារបស់មានផ្សំសារធាតុគីមីអូបាអីបារៈបាទជាឆ្នាំបារៈអីហ្នឹងទៅបាទហើយជាឆ្នាំផ្សេងផ្សេងទៀតធ្វើឲ្យគុណភាពសាច់អីចឹងទៅរក្សាគុណភាពសាច់ឲ្យបានល្អអីចឹងទៅដល់ទៅយកមកឲ្យខ្មែរយើងហូបទៅបាទតាមប្រំបែនឈឺទៅព្យាបាលនៅកន្លែងគាត់វិញព្រោះគាត់អ្នកបង្កើតបាទអញ្ចឹងបងប្អូនជាបរិបទត្រូវយល់ថាសាច់មន់ឆ្អឹងមន់សាច់ទាឆ្អឹងទាដែលនាំចូលមកពីថៃតាមច្រកព្រំដែនដែលប្រជាជនយកមកលក់នោះត្រូវប្រុងប្រយ័ត្ន
ហើយរឿងមួយចំនួនទៀតដែលខ្ញុំចង់និយាយនោះមិនបន្ទោសទៅអ្នកណាទេគឺគ្មានអ្នកណាមើលឃើញពីខាងក្រៅថារបស់នោះថាមានដាក់សារធាតុគីមីនោះទេបាទបើមើលឃើញអត់មានមនុស្សស្លាប់ទេហើយក៏អត់មានកើតអញ្ចឹងឡើងកើតដែរទី1ទី2ទៀតបើជាមូលឃើញយ៉ាងនោះដូច្នោះហើយអញ្ចឹងមន្ត្រីយោធាទាំងនោះមន្ត្រីនគរបាលទាំងនោះអត់ចាំបាច់យកកតទៅពិនិត្យមើលគីមីអត់ទេបាទអញ្ចឹងចំណុចមួយខ្ញុំនិយាយឲ្យពិតត្រង់គឺវាអញ្ចឹងឯងបាទចំណុចដែលសំខាន់គ្មានអ្នកណាមួយដឹងថាវត្ថុនោះមានសារធាតុគីមីលាយផ្សំថាធាតុគីមីឬអត់ទេដឹងតែមកមើលទៅណោស្អាតហើយបាទបាទហើយបុគ្គលមួយចំនួនខំអួតខ្លួនដែរថាមុននឹងហូបបាទមុននឹងហូបអ្វីមួយមុននឹងប្រើប្រាស់អ្វីមួយដឹងហើយវត្ថុនឹងគីមីមិនគីមីបាទអ្នកនោះគឺជាមនុស្សល្ងង់ហើយក្នុងលោកខ្ញុំនិយាយប្រមាថចឹងហ្មងបាទបាទបញ្ហានៅខេត្តបន្ទាយមានជ័យនេះវាហាក់បីដូចជាវាច្រកដល់វាច្រើនពេកហើយបាទហើយបិទនឹងគឺថាសាលាខេត្តកម្ពុជាឲ្យបិទសូម្បីតែសម្ដេចកាឡាហោមកម្ពុជាឲ្យបិទតែអាច្រករបៀងអស់ហ្នឹងប៉ុន្តែមេតបនៅតំបន់ហ្នឹងទេដែលគាត់នៅតែបាទអញ្ចឹងអាជ្ញាធរខេត្តមិនក៏អត់ដឹងអាជ្ញាធរខេត្តក៏ទៅបើពលខាងអ្នកនោះអត់ប្រាំកទេលធំបឡំដេកបាទអញ្ចឹងហើយមេតាហានឬក៏មេប៉ូលីសនៅប្រចាំខេត្តនៅប្រចាំតាមច្រករបៀងហ្នឹងគាត់រៀបការប្រាប់ថាមេសូមបាក់ទៅដើម្បីយកបាយឲ្យមហូបអីបើចាំវិញតិចបាទចាំវិញតិចប៉ុន្តែបើសិនជានាំម៉ូតូកិច្ចពុនឬឡានកិច្ចពុនណាវាមិនសូវគ្រោះថ្នាក់ប្រមាណទេបាទអាចំណីអាហារចំណីអាហារបន្លែត្រីសាច់បាទអាហ្នឹងបានមហាសែនគ្រោះថ្នាក់បាទហ្នឹងហើយអស់លោកមើលមែនតើបាទកុំឃើញថាអូមកមិនមែនជគុកមន់ស្លាប់មន់ជូកាអាសត្វដែលរស់នោះក៏មានគេក៏មានជូកាអាសត្វមានជំងឺតាមក៏ពិតខ្ញុំចោលចេះទេគំនិតខ្ញុំចង់ថាបន្លែផ្លែឈើត្រីសាច់ត្រូវតែគណិតឲ្យច្បាស់លាស់បាទឲ្យចូលបាទតែមិនបរៀនទេណាមិនខ្ញុំឲ្យខូចទេម៉ូតូឡានអាចកិច្ចពុនអានោះវាបានប្រើបាទតែរបស់ដូចលោកមានប្រសាសន៍មិញហ្នឹងលោកបានជាតាមានប្រសាសន៍មិញថាបើសិនជានាំបន្លែត្រីសាច់បាទម្ហូបអាហារគ្រប់បែបយ៉ាងយកចូលមកហ្នឹងសាធារណជនដូចជាសាច់ក្រកបាទដូចជាស្អីប្រហិតແຮບຮັດມີອ່າແວງມີອັນໃດກໍຮອດດອກອັນໃດນັ້ນນັ້ນຫາຍມີຄ្មេងຫນຶ່ງຈຳນວນຮູບສະຫຼັບກະລໍມານັ້ນເຄີຍສຽບສູ່ຖ້າວິພົນປາປອລອໄວ້ຄືການຜະລິດປູທີ່ຈອງບານລຸຍບາດແຕ່ງក្នុងສົກແຕ່ງກາສົກນ້ອມນີ້ຜະລິດລະບົບບໍາພ្លາຍສຸຂະພິບໂດຍຊິໃສ່ຄືຕິດຕັກໄຕບາຕັກມະເທດຕັກໃສ່ຜ្លາຍປອມໃສ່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 ຈະຈານຕິດບາຄືເຄື່ອງກະປອງໃສ່ໃສ່ຈະຈານຕິດສັດຕະពាក់ព័ន្ធនឹងការបំផ្លាញសុខភាពមួយចំនួនដោយសិបកម្មទាំងនោះគឺมันបានទទួលខុសត្រូវទេគឺធ្វើម៉េចឲ្យបានលក់លក់ដាច់តែ100កេះចំណេញបានប្រមាណ1000ប្រមាណ10000ដុល្លារអញ្ចឹងទៅបាទនេះជាចំណេះវិជ្ជារបស់គាត់រកស៊ីបែបធូរថ្លៃបាទបាទហ្នឹងហើយរឿងអីដែលថាតាមច្រករបៀងគេមិនដាក់មន្ត្រីកម្មគ្រប់គ្រងទៅលោកអីឆ្ងល់ហ្នឹងលោករិទ្ធឆ្ងល់ហ្នឹងបាទដោយសារគេមិនដាក់មន្ត្រីកម្មគ្រប់គ្រងទៅដោយសារចង់វិជ្ជាខុសច្បាប់បាទអញ្ចឹងសុបីតែច្រកអន្តរជាតិមិនគេដាក់មន្ត្រីកម្មគ្រប់គ្រងទៅពិនិត្យចំណីអាហារហ្នឹងនៅតែមានចូលនៅតែមានចូលនៅតែមានអាសាធិធគីមីចូលហើយចុះតម្រាំអាច្រកច្រកខុសច្បាប់នេះបាទអាច្រកខុសច្បាប់នេះមានមន្ត្រីទាហានណាមួយដែលចេះមើលសាធិធគីមីហ្នឹងបាទធម្មតាគេមើលគេមានវិធីគេមានឧបករណ៍គេប្រើប្រាស់ដូចខ្ញុំនិយាយអញ្ចឹងបាទហើយដូចជាមន្ត្រីមួយចំនួនឬក៏ឋានៈដឹកនាំមួយចំនួនមកមានប្រសាសន៍ថាឲ្យមុននឹងហូបឲ្យចេះមើលផងហើយណាតែដឹងវត្ថុនោះគីមីនៅក្នុងហ្នឹងណាដឹងលោកព្រះបាទបើអស់លោកដឹងអស់លោកនាំខ្ញុំផងមើលបាទបាទនាំទៅឥឡូវចេះអស់អាហ្នឹងអត់គីមីហើយខ្ញុំយកទៅពិសោធន៍នឹងវត្ថុដែលពិនិត្យថាមានគីមីអត់នោះវាខុសគ្នាអញ្ចឹងគេឲ្យគិតថាយើងមុននឹងនិយាយឲ្យគិតមើលផងមិនចេះតែនិយាយរូបពីមាត់ទេជាតិពុលឬមិនជាតិពុលគឺយើងមិនអាចមើលនៅទាំងនេះទាំងទេបាទគឺយើងត្រូវចូលនឹងឧបករណ៍ពិសោធន៍បាទប៉ុន្តែបើរបស់ហូបចុកហូបដលេហូបដលេបាទលេខកូនអីហ្នឹងគឺមើលដឹងមើលដឹងណែដឹងបាទដូចជាបន្លែត្រីសាច់ហ្នឹងណាដឹងថាអត់មានលេខកូនណាបន្លែហ្នឹងអត់ដាក់សារធាតុគីមីមានណាដឹងថាអាហ្នឹងផលិតមកអារបៀបជាសរសៃជ័រឯណាផលិតទៅវាដូចពិតប្រកបតែគេយកទៅហាន់លក់មើលឃើញតំណងស៊ីទៅតែដល់ពេលហូបទៅវាប៉ះពាល់សុខភាពហើយអ្នកណាទៅដឹងថាអាហ្នឹងវត្ថុគីមីបាទប៉ុណ្ណាប្រជាជនមួយចំនួនក៏គាត់មិនទាន់ចេះមើល
ឧទាហរណ៍ដល់ទឹកសុទ្ធម្ដងអញ្ចឹងបាទគេមានលេខកូដរបស់គេតែគាត់កំណត់ថ្ងៃប្រើប្រាស់ថ្ងៃណាខែណាឆ្នាំណាបាទគេមានរបស់គេប្រជាជនមួយចំនួនមិនទាន់ចេះមើលផងបាទបាទមិនទាន់ចេះមើលបាទហើយចុះតម្រង់ដល់បន្លែត្រីសាច់នៅណាមើលឃើញត្រីអញ្ចឹងអបន្លែដូចជាឧទាហរណ៍ស្វាយថ្ងៃមុនខ្ញុំនិយាយម្ដងគឺខែកដាលបាទផ្លែស្វាយគេលេងដំបូងគេលេងត្រួយបាទត្រួយក្រោយមកគេលេងផ្កាបាទបាទត្រួយស្លឹកបាទនេះត្រួយនៅតូចហើយបាទលេងចាប់ដើមលេងស្លឹកលេងផ្កាលេងផ្លែ4ដំណាក់កាលចាប់ដើមផ្លែចេញមកប៉ុនមេដៃរុំក្នុងថង់ប្លាស្ទិករបស់គេនោះមកទឹកក្រោយមកធំមកបាទហើយយើងរាប់សិបខែបានធំបាទផ្លែនៅផ្ទះខ្ញុំអីហ្នឹងផ្លែស្វាយរាប់សិបខែបានធំហើយយកបាទរងយកបន្ទុំជួនកាលចិត្តមួយអាទិត្យអីទៀតបាទហើយបើអស់លោកនេះអត់ខ្វល់បាទចាប់ទុំបាទ5នាទីទៀតទុំមកបងចាំញ៉ាំបាទកំណត់បានបាទអស់មួយខែកន្លះឬ2ខែក្រោយបានផ្លែស្វាយហ្នឹងប្រពន្ធកដៃកជើងបានធំបងបាច់បារម្ភស្អែកប្រឹងឡើងឃើញហ្នឹងទុំហ្នឹងបាទចាំញ៉ាំចឹងបាទចាំញ៉ាំបាទកាហ្វេបាយចាំទទួលពីទីទៅបាទនឹងអ្វីដែលយើងព្រួយបារម្ភនោះសូមឲ្យអស់លោកនៅតាមច្រករបៀងព្រំដែននីមួយៗពិនិត្យឡើងវិញបាទហើយសំខាន់នោះគឺនៅតាមច្រកជ័យដែនខេត្តបន្ទាយមានជ័យបាទឧត្តរមានជ័យជាពិសេសតាមព្រំដែនទូទាំងប្រទេសខ្មែរបាទបាទឲ្យតែមានច្រករបៀងឲ្យមានច្រករបៀងស្វាយរៀងប្រវត្តិអីណាហូហែមកមានតកែវមានលំបិនមានអីនោះមកដែលច្រកជាប់ព្រំដែននោះគឺពិនិត្យមើលច្រករបៀងនោះគឺហាមទៅកុំឲ្យមានការឆ្លងកាត់បាទឲ្យបិទចេញចូលតែច្រកធំធំណាខ្ញុំចង់និយាយថាខ្ញុំមិនជាបញ្ញុះឲ្យចេះអូស៊ីទេអាចចេញចូលម៉ូតូនោះវាអាចទៅបាទបាទកុំយកអារបស់ហូបចុកចូលមកព្រោះយើងកុំទុកចិត្តថាគ្មានសារធាតុគីមីឧទាហរណ៍ថាថ្នោតផ្លែថ្នោតយើងទិញពីយើងទៅយកទៅវៀតណាមដល់ឲ្យមកវិញមកជាអីទេយើងអត់ដឹងទេតែលក់ផ្លែថ្នោតដូចគ្នាឲ្យយើងអាចទេមិនយើងលក់ផ្លែថ្នោតទៅគេហើយយើងទៅទិញផ្លែថ្នោតពីគេមកហូបវិញបាទអ่ะប្រទេសគេអត់មានថ្នោតផងគួរយល់ទេបាទគួរឲ្យយល់បាទអញ្ចឹងអ្វីដែលយើងចង់និយាយនោះគឺឲ្យប្រជាពលរដ្ឋឬក៏ថ្នាក់ដឹកនាំចេះយោគយល់គ្នាហើយត្រូវចេះទទួលខុសត្រូវបាទគ្រប់ស្ថាប័នទាំងអស់កុំនិយាយយករួយខ្លួនបាទកុំហាយអើហេអត់ដឹងទេអីអត់ដឹងទេប៉ុន្តែអ្វីដែលអស់លោកអត់ដឹងទេគឺប្រជាជនឈឺហើយកាលណាប្រជាជនឈឺធ្វើឲ្យឈ្នះគេចាញ់គេកំណត់អីអត់ឈ្នះគេទេសាយសារធាតុគីមីទៅបំផ្លាញខួរក្បាលកោសិកាខួរក្បាលអស់ហើយនៅពេលដែលបំផ្លាញកោសិកាខួរក្បាលធ្វើឲ្យមនុស្សនោះបាត់បង់បញ្ញាញាណបានន័យថាការចេះដឹងការរៀនសូត្រខ្សោយទៅខ្សោយទៅគឺចេះតែមួយគត់ងើបឡើងស៊ីគេប្រើធ្វើអីធ្វើនឹងរួយហើយស៊ីទៅស៊ីហើយដេកទៅដេកហើយដល់ពេលម៉ោងទៅជុះទៅជុះហើយងើបឡើងមួយទឹកទៅចេះតែប៉ុណ្ណឹងប៉ុន្តែអភិវឌ្ឍគឺគ្មានដីសាយវាបាត់ដោយសារធាតុគីមីហ្នឹងគឺទៅស៊ីចិញ្ច្រំនៅក្នុងខួរក្បាលសាច់សាហ្នឹងគឺអស់ហើយអញ្ចឹងអស់លោកត្រូវគិតពីបញ្ញាញាណទាំងនោះមិនមែនតែប្រជាជនទេគឺកូនអស់លោកទាំងផ្ទាល់ទាំងអស់ផ្ទាល់បងបើអស់លោកបដៅអញ្ចឹងគាត់ទៅសាលារៀនគាត់ញ៉ាំបាទញ៉ាំគាត់ដើរលេងគាត់ញ៉ាំបាទនៅពេលដែលគាត់ញ៉ាំគឺសារធាតុគីមីដែលអស់លោកចង់បានលុយពីគេនោះមកហើយមកចូលក្នុងពោះកូនរបស់អស់លោកបាទបងប្អូនរបស់អស់លោកហ្នឹងហើយនៅពេលដែលចូលក្នុងពោះកូនប្អូនខ្សែហោម៉ែឪឪពុកម្ដាយបងប្អូនរបស់លោកប្រពន្ធបងអស់លោកយកទៅប៉ែតហើយចាប់ដើមឈឺបាទដល់ឈឺទៅប៉ែតកន្លែងនៅរវល់ទៅព្យាបាលគេនៅធ្វើសង្គ្រាមឈ្នះបាត់សង្គ្រាមអីខ្លះសង្គ្រាមយើងសក់ត្រីគឺសង្គ្រាមសេដ្ឋកិច្ចបាទយើងទៅប្រឹងលុយរលុយអញ្ចឹងដើម្បីបានសេដ្ឋកិច្ចទៅធ្វើម៉េចបញ្ញាយើងអត់បញ្ញាកន្លែងតែឈឺហើយសួរថាអ្វីដែលយើងកសាងបានដល់ពេលនេះមានតែការបំផ្លាញពីសំណាក់អស់លោកដែលនាំចូលបាទបានន័យថាអនុញ្ញាតឲ្យចូលតាមច្រករបៀងខុសច្បាប់នេះនេះសម្ដេចកលាហោមសខេងគាត់ប្រឹងទប់ស្កាត់ប្រាប់ថាឲ្យបិទកាលណាមិនបិទទេអាច្រករបៀងអស់នោះវានាំចូលរបស់អត់ល្អមកហើយបាទក្នុងនោះក៏មានឆ្នាំញៀនដែរឃើញសក់ថ្ងៃក្នុងប្រទេសយើងសឹងថាកន្លែងណាក៏វល់ដែរឲ្យដល់សមត្ថកិច្ចថាចាប់កន្លែងណាក៏ដោយយ៉ាងហោចក៏មាន5ទៅ10ចោលដែរមកកន្លែងមកកន្លែងអាហ្នឹងគាត់ថាឆ្នាំបាទសក្រាមអសាយសក្រាមបាទបាទគេហៅថាអីតកស្អីម៉ាតកម៉ាតកអីគេនោះបាទហើយនៅមានអាក្របផ្សេងទៀតបាទបាទហើយចឹងអស់លោកបដោតតាមនឹងច្រករបៀងនឹងគឺមកអាហ្នឹងឯងបាទទឹកកញ្ចប់ហើយដូចឯមុនចឹងត្រីសាច់សាច់សត្វអីចូលមកដល់លំពេញចាំបានលំពេញទេបាទ
hay lan một chút nó lan trong á bà cứ tôi cút cho đồng tiền là mấy chất lâu mà hay bởi trong chai chết tôi thằng khẩu đau bây giờ ồ lọt khơi nhỉ bà xong tôi chấm nói đi ở lúc căn đặt thuốc kì căn đặt đăng lên bàn tay cả đăng là bó xe mà cách cứ ban bẩm bật cháu đòi ra tay tôi tuôn ban lùi cắt vì cầm hôn lan hay cầm hôn đây mình ban bóng ra áo tới để cho chạp chấm nói chấm nói mình men thiên là mình đăng này cứ ở lúc và cầm sau trong vị trí đây hôm đó riêng chẳng đi bà hãy xong từ xa mà được cách để tam chạp bàn chạp bàn đó bà cầm bàn tay dương cổ kết hạ viên thằng ca làm dạng ngoài đây sau có phiếp bạc bò lấy khá hãy cho nó mà mang khai mau ấy bà cả đá là phong bởi bình bình đâu cả đá là phong cả vùng chân nào phong cổ tạp phong bà là đo khai bà chân đang khai bà nâng này ở bà mình thòm ra bà anh chàng ở lúc gần mơ cho nó là biếm mách vì chàng đang ở bà ấy cầm mến bà nâng ta có chụp nói đi lúc mình vật xa trầm trở bà đời xa rưu đi vị bài cả bà đời xa chung môn mà chụp nốn đồng thảo bà nâng vì ở toàn ở vậy thế bà anh chàng thưa coi mùa sân bà chẳng cả đấy đi đời xa dương đo màu nót và bà dương sông bật bật chọc nơi cầm thi cầm bật riêng nơi bế nỉ bà chẳng rồi sân ba miên ca át thay thị bài từ bỏ vụ dương sông tầm pin nhẹ khó nơi bạc ca nam môi sông mê ta khăn tây và phê tô hãy sông bà mân mò bà mân mò tạm dạ thiên âm thi viên lại bỏ dương bà bà bây giờ chưa đi tha ta dương nhi dây này trăm trai rồi mình trăm trai rồi bà nông nó đây xong ăn cầm mình mua giáp và lục cái tông thả cái pha lò máy lục trên để ao kê tại bãi chỉ nằm trôi cái gì pha kí mí trôi một ao máy bò đi phốt từ quanh và cả xuống cái gì cắm cầm bông để lũ ập nhẹ sọt lại và ở côn lục cái tông ở côn để mà chơi luôn cầm mình và trăm trai hay sọt ngay như khơi chân để xa chưa miên sọt đặc biên có sự bạc phong hay cho ông đã xin gần đây luôn cho đây chẳng để sao mà trái nhạc trong còn bọn là với bên và quạt sầm lưng khơi đẹp rạng để quạt mình sầm lưng khơi phải giáo phải chịu đoạt sốc thiệp phải chịu đoạt tiền tăng ở bất dương mình bật tô cao mà được lớn đấy bàn tay bật thơ ca tới việc tay là lớn hai bàn tay tầng cao tầng lớn cứ mình thơ ca ba bật thơ ca mình chẳng thế pro kháng lớn âm nhạc điệu bàn thế bao tật tu được sắp mới đăng phong miền phim thời gian mất tèo rừng mà alo lâu từ mới cô đang giang luôn mấy giờ khinh phong miền kỳ cho mất ta alo đây thôi đầm bà này không biết là quay lại lẹ của mang nông lô đi chết đi hay po miến chia với sếp mau pi tha ban bỏ hàng pha và ban po miến nó cứ dương cái tha tết riêng đại viên sư và có được dạng mấy và chắc có miến tha ban xây tiết đây chứ tha ban cầu bà chiết tha ban này xây cứ có bỏ hai po miến nào chạm ban này đi lấy đi và chắc cua là dương tên tha lần hai đấy bằng lại luôn nằm chồng là ban cho nó được hay hai đấy là chạm ban được lại đi à cho nó làm tiêu trên cho tăng à chẳng là na cái được cô đàng dương tiên do hai phao bị cô đàng mà mồn và chẳng hai ban lại bỏ cho họ biên thông thông mà chẳng nôn thì hai tha bỏ chỉ cho bà bỏ rót ban lại tha cả lại trên trôn bỏ cho bà bỏ rót đúng cứ một tay mà chẳng nôn cứ bàn thì mì hết cứ ngóm sọc mà hết khoa có màu chẳng hời và chẳng hời của bạn được ca thế nhẹ sông đỏ sông đầu ấy vẽ quần sai ho mà chẳng nôn tiếp được căn của bạn chẳng nôn đầu tiên và ok, giờ mình